កន្លងមកទស្សនិកជនបានស្គាល់ហើយនៅផលិតកម្មមហាហង្សដែលជាផលិតកម្មមួយផលិតនៅខ្សែភាពយន្តជាច្រើនដាក់តាមបណ្ដារោងកុនក៏ដូចជាស្ថានីយ៍ទូរទស្សន៍នៅក្នុងប្រទេសកម្ពុជាដែលសង្ឃឹមតែទទួលបាននូវការគាំទ្រនិងការចាប់អារម្មណ៍ជាខ្លាំងហើយនៅពេលថ្មីចុងក្រោយនេះផលិតកម្មមហាហង្សបានងាកមកចាប់អារម្មណ៍នៅក្នុងការវិវត្តខ្លួនទៅលេងកីឡាដែលបង្កើតក្រុមកីឡាផ្ទាល់ខ្លួនមួយដែលមានឈ្មោះថាមហាហង្សអូស្តាដែលទទួលបាននូវជោគជ័យនៅក្នុងការប្រកួតជាច្រើនកន្លងមកហើយនៅពេលថ្មីនេះផងដែរលោកអិនសុផិនបានដឹកនាំក្រុមផលិតកម្មមហាហង្សបាល់ទាត់គឺមហាហង្សអូស្តា FC ទៅចូលរួមការប្រកួតដ៏ធំមួយជាលក្ខណៈជាតិតែម្ដងសម្រាប់ឆ្នាំ2020នេះដែលបានប្រកួតប្រជែងនោះគឺពានរង្វាន់បាល់ទាត់ Futsal ថ្នាក់អន្តរជាតិដែលទទួលបាននូវការគាំទ្រពីស្រាបៀរ Tiger នៅក្នុងនោះផងដែរកាលពីរាត្រីថ្ងៃអាទិត្យកន្លងទៅនេះផលិតកម្មមហាហង្សក៏ដូចជាក្រុមបាល់ទាត់មហាហង្សអូស្តាទាំងមូលទទួលបានភាពជោគជ័យជាបន្តបន្ទាប់ទៀតហើយដោយក្រុមបាល់ទាត់របស់ផលិតកម្មមហាហង្សបានបំបាក់គូប្រកួតដល់ទៅ8ទល់នឹង1នៅក្នុងនោះផងដែរលោកអិនសុផិនបានប្រាប់ឲ្យដឹងថាទីបំផុតនៃការប្រឹងប្រែងរបស់ក្រុមផលិតកម្មមហាហង្សបានសម្រេចហើយដោយមហាហង្សអូស្តា FC បានចូលទៅកាន់វគ្គ4ក្រុមចុងក្រោយដោយលំបាកលំបិនខ្លាំងណាស់ដោយសារតែក្រុមផលិតកម្មមហាហង្សជាក្រុមថ្មីមកចូលរួមនៅក្នុងការប្រកួតពានរង្វាន់បាល់ទាត់ Futsal ថ្នាក់ជាតិក្នុងឆ្នាំ2020នេះទោះបីជាយ៉ាងណាលោកក៏សូមអរគុណទៅដល់កីឡាករទាំងអស់ក៏ដូចជាថ្នាក់ដឹកនាំក្លឹបដែលបានខិតខំប្រឹងប្រែងយ៉ាងស្វិតស្វាញនៅក្នុងការខិតខំទទួលបាននូវភាពជោគជ័យមួយនេះហើយនៅក្នុងនោះផងដែរក៏សូមជម្រាបជូនថានាពេលកន្លងមកលោកអិនសុផិនធ្លាប់តែដឹកនាំក្នុងការប្រកួតជាលក្ខណៈភាពយន្តប្រកួតប្រជែងស្នាដៃក៏ដូចជាសាច់រឿងដែលទទួលបាននូវការគាំទ្រនិងទទួលស្គាល់ពីមហាជនយ៉ាងច្រើនក៏តេតងតែនឹងភាពយន្តនីមួយៗរបស់ផលិតកម្មនៅក្នុងនោះផងដែរក៏សង្កេតឃើញថានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះគឺឆ្នាំ2020និងដើមឆ្នាំ2021នេះផលិតកម្មមហាហង្សហាក់ទទួលបាននូវភាពលេចធ្លោយ៉ាងសន្ធឹងដែលអាចនិយាយបានថាទោះបីជាស្ថិតក្នុងសម័យ COVID-19 ក៏ពិតមែនប៉ុន្តែផលិតកម្មមហាហង្សនៅតែមានភាពមមាញឹកនៅក្នុងការរៀបចំកម្មវិធីជាបន្តបន្ទាប់នៅក្នុងនោះផងដែរកាលពីពេលកន្លងទៅទស្សនិកជនបានទទួលជ្រាបហើយថាផលិតកម្មហង្សបានពង្រីកវិសាលភាពរបស់ខ្លួនមករៀបចំនៅកម្មវិធីប្រកួតដ៏ធំមួយទាក់ទងទៅនឹងកម្មវិធី Miss Grand Cambodia ដែលទទួលបាននូវភាពជោគជ័យយ៉ាងភ្លុកទឹកភ្លុកដីក៏ក្រើកនៅក្នុងប្រទេសកម្ពុជាតែម្ដងហើយនៅពេលថ្មីនេះទៀតសោផលិតកម្មមហាហង្សក៏បានសម្រេចចិត្តចូលរួមនៅក្នុងការប្រកួតបាល់ដែលលក្ខណៈជាតិតែម្ដងដែលមានឈ្មោះថាការប្រកួតប្រជែងពានរង្វាន់បាល់ទាត់ Futsal ថ្នាក់ជាតិសម្រាប់ឆ្នាំ2020នៅក្នុងនោះផងដែរលោកអិនសុផិនក៏បាននិយាយលើកទឹកចិត្តទៅដល់ក្រុមបាល់ទាត់របស់លោកក្រោយពីទទួលបានជោគជ័យឈានទៅដល់វគ្គ4ក្រុមចុងក្រោយហើយនោះលោកក៏បានលើកទឹកចិត្តបន្តថាក្រុមបាល់ទាត់ទាំងអស់ត្រូវតែប្រឹងប្រែងបន្តទៀតដើម្បីឡើងទៅកាន់វគ្គប្រដាប់ប្រដ្ឋបើយើងមានសំណាងបើក្រុមយើងអាចលើកពានថ្នាក់ជាតិនោះក្រុមយើងនឹងអាចចេញទៅប្រកួតថ្នាក់អន្តរជាតិនៅប្រទេសវៀតណាមដែលជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2021ខាងមុខនេះផងដែរ